បាទស្មាតសូមគ្រប់ជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអន្តរបទព័ត៌មានមួយបាទដែលមានចំណងជើងថាពេលចៅចាប់ចម្រិតកូនពៅបាទគួរឲ្យកូនកណ្ដាលឬក៏កូនច្បងទៅរំលោះបាទបាទដូចជាសពមួយដងបាទអាណាចក្របាទសូមបន្តលើកឡើងនៅរឿងនិទានបាទដែលមានតម្លៃអប់រំសម្រាប់ស្វ័យពិចារណានិងផលប្រយោជន៍បាទដល់ជីវភាពប្រចាំថ្ងៃរស់នៅរបស់ប្រិមិត្តបាទថ្ងៃនេះយើងសូមលើកយកនៅរឿងនិទានបាទដែលជារឿងបែបប្រឌិតតែមានគតិអប់រំបាទអាចប្រើក្នុងជីវិតជាក់ស្ដែងបានបាទដំណើររឿងបាទមានក្រុមគ្រួសារមួយមានជីវភាពធូរធារស្ដុកស្ដម្ភបាទមានសមាជិក5នាក់រួមមានឪពុកម្ដាយនិងកូនប្រុស3នាក់បាទកូនច្បងជាកូនដែលមានអត្តចរិតល្អបាទពូកែសន្សំសំចៃមិនដែលឲ្យខ្ជះខ្ជាយសូម្បីតែមួយកាក់មួយសេនបាទពលគឺចាយត្បិតត្បៀតណាស់បាទហើយតែងជេរស្ដីបាទប្រដៅបងប្អូនដែលពួកគេបាទចាយខ្ជះខ្ជាយមកចំណែកឯប្អូនទី2បាទនឹងប្អូនទៅគឺមិនសូវខ្វាយខ្វល់ពីរឿងសន្សំសំចៃលុយកាក់ប្រមាណឡើយបាទដោយសារតែចាយលុយឪពុកម្ដាយបាទឲ្យបាទឲ្យមិនពិបាករកហើយដោយមិនពិបាករកហើយណាមួយគំនិតនៅខ្ចីបាទរាក់មិនដោយកូនច្បងបាទចាយដនអក្រក់អីបាទថ្ងៃមួយកូនទៅត្រូវបានក្រុមចៅព្រៃចាប់ចម្រិតដើម្បីទារប្រាក់ពីក្រុមគ្រួសារដ៏មានស្រុកស្រណោះបាទពួកគេបានផ្ញើសម្បត្តិជូនមកឪពុកម្ដាយនោះដោយទាមទារបាទឲ្យមាននរណាម្នាក់យកមាស10តម្លឹងទៅឲ្យគេក្នុងព្រៃបាទក្នុងកន្លែងជាក់លាក់មួយហើយបើប្រគល់គ្រប់គេនឹងប្រគល់កូនពៅនោះមកឲ្យវិញបាទមកទាំងឪពុកនិងម្ដាយភ័យណាស់ហើយក៏គិតយ៉ាងប្រញាប់ប្រញាល់បាទមិនដឹងបញ្ជូននៅណាទៅបាទបើទៅពឹងអ្នកដទៃក៏មិនទុកចិត្តខ្លាចគេបាទស៊ីលុយនោះដាច់ក្រោយមកជំរឹះគឺមានតែពីរគឺបញ្ជូនកូនច្បងឬក៏កូនទី2ទៅជួយរំដោះកូនពៅនោះបាទឪពុកបានបញ្ចេញយោបល់ថាម៉ែវាខ្ញុំគិតថាគួរឲ្យកូនទី2ទៅរំដោះទៅបាទព្រោះបើឲ្យកូនច្បងទៅអាចនឹងខូចការធំបាទដោយសារតែវាជាក្មេងដែលស្ដាយលុយបាទស្ដាយកាក់អញ្ចឹងកុំខ្លាចបាទខ្ញុំខ្លាចវាមិនដាច់ចិត្តបាទប្រគល់ប្រាក់ឲ្យចោលពេលនោះអាចនឹងមានរឿងធំបាទឲ្យកូនទី2ទៅវាអាចនឹងបំពេញការងារនេះបានយ៉ាងឆាប់រហ័សនិងគួរឲ្យទុកចិត្តជាងបាទបាទតែម្ដាយបែរជាប្រកែកដាច់អហង្ការបាទទេឲ្យវារឿងធំយ៉ាងនេះគួរតែឲ្យកូនច្បងទៅបាទព្រោះវាក្លាហានជាងនិងមានចរិតចាស់ទុំជាងបាទឲ្យកូនទី2ទៅអាចនឹងខូចការបាទព្រោះវានៅក្មេងណាស់ម្យ៉ាងកូនច្បងត្រូវទទួលបានឱកាសបញ្ចេញសមត្ថភាពជួយគ្រួសារបាទជាគំរូដល់បងប្អូនបាទឪពុកមិនដឹងប្រកែកយ៉ាងណាក៏ប្រគល់មាស10តម្លឹងទៅឲ្យកូនច្បងបាទយកទៅឲ្យចៅដើម្បីរំដោះកូនកណ្ដាលតែក្នុងចិត្តគាត់បាទគិតភ័យរួចជាស្រេចថាអាចនឹងបាទមិនសម្រេចជោគជ័យទេ
បានដល់ថ្ងៃត្រង់ចិត្តដល់ពេលដែលចៅណាត់ជួបកូនច្បងក៏ធ្វើដំណើរទៅក្នុងព្រៃដើម្បីជួបចៅអស់កន្លះថ្ងៃបានរហូតដល់ល្ងាចឡើងទើបត្រឡប់មកវិញតែម្នាក់ឯងបាទកាន់មាស10ដំឡឹងមកវិញនឹងយំរហេមរហាមប្រាប់ឪពុកម្ដាយឲ្យខ្ញុំសុំទោសពុកម៉ែបាទខ្ញុំមិនអាចជួយសង្គ្រោះជីវិតប្អូនពៅបានទេដោយសារតែខ្ញុំមិនបានឲ្យមាស10ដំឡឹងនេះទៅចោលព្រោះខ្ញុំស្ដាយវាពេកបាទពេលខ្ញុំទៅដល់ខ្ញុំឃើញចៅពីរនាក់មកនៅជាមួយប្អូនពៅតាប្អូនពៅមិនមានជាប់ចំណងទេដោយឃើញឱកាសល្អខ្ញុំក៏ស្រែកបាទឲ្យវារត់មកបាទខ្ញុំប្រុសខ្ញុំស្ដាយមាស10ដំឡឹងនេះណាស់បាទមិនចង់ឲ្យទៅចោលទៅទេនោះឡើយតែនៅពេលប្អូនពៅរត់មកចៅក៏បាញ់ប្អូនពៅស្លាប់មកចំណែកខ្ញុំក៏ភ័យពេករត់មកវិញតែម្ដងទៅបាទម្ដាយលើបែបនេះក៏ទ្រូងស្រែកទ្រហោយំបាទឈឺចាប់ក្រៃលែងឯឪពុកបានត្រឹមតែសម្រក់ទឹកភ្នែកឈឺចាប់តែគាត់ដឹងមុនទៅហើយបាទថារឿងវាអាចទៅជាខូចការបែបនេះបាទបាទតម្លៃអប់រំបាទមុនពេលដែលសម្រេចចិត្តប្រើមនុស្សឲ្យបំពេញកិច្ចការសំខាន់ណាមួយបាទត្រូវពិនិត្យពិច័យឲ្យបានម៉ត់ចត់មុននឹងជ្រើសរើសយើងមិនគួរមើលតែលើសមត្ថភាពទូទៅទេបាទតែត្រូវមើលថាអ្នកណាដែលស័ក្តិសមបំផុតនឹងកិច្ចការនោះជាក់ស្ដែងបាទកូនច្បងមានសមត្ថភាពនិងអត្តចរិតល្អជាងកូនទី2បាទតែការដែលប្រើទៅរំដោះកូនពៅពីចំណាប់ខ្មាំងមិនខុសអីនឹងប្រើគេឲ្យទៅសម្លាប់កូនពៅនោះទេបាទដោយសារតែគេស្ដាយប្រាក់ពេកបាទកូនទី2ត្បិតតែគ្មានគុណសម្បត្តិដែលលេចធ្លោតែបើប្រើគេទៅបំពេញភារកិច្ចនោះបាទច្បាស់ជាមិនខកបំណងនោះទេបាទព្រោះច្បាស់ណាស់ថាគេនឹងប្រគល់មាសទៅឲ្យចោតាមការសន្យាដោយមិនស្ដាយអ្វីឡើយហើយជីវិតកូនពៅអាចនឹងមានភាគរយខ្ពស់បាទនឹងត្រូវស្រោចស្រង់បាទបាទការងារបាទគឺដូចដែលអត្ថបទនេះបានសរសេររួចមកហើយអញ្ចឹងបាទគឺប្រើទៅតាមកលៈទេសៈបាទយើងមើលតែសមត្ថភាពទូទៅគឺបាទមិនបាទមិនគ្រប់ជ្រុងជ្រោយនោះទេបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយសូមមេត្តាជួយ like share បាទ subscribe ម្នាក់មួយផងដើម្បីទទួលនៅអត្ថបទបាទថ្មីៗជាបន្តបន្តបាទសូមអរគុណសូមជម្រាបលា